សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះនាងខ្ញុំមានជាប្រភេទអាហារបំពេញសុខភាពមកជម្រាបដល់បងប្អូនទាំងអស់គ្នាចា៎នេះគឺជាសារាយសម្បត្តិ200ណាសារាយសម្បត្តិ200ណានេះជួយព្យាបាលដូចជាជំងឺរោគស្ត្រីទូទៅជំងឺក្រពះពោះវៀនជំងឺដំសាច់ដំគីចា៎ជំងឺធ្លាក់សទូទៅជារួមទៅជំងឺទូទៅបានរហូតដល់100កូនចា៎ចំពោះសារាយសម្បត្តិ200ណានៅនេះមានការប្រម៉ូសិនពិសេសចា៎1គីឡូចា៎$100ដុល្លារថែមជូនឲ្យពុកម៉ែបងប្អូន7ខាំទៀតស្មើនឹង1គីឡូ7ខាំចា៎ហើយក៏មានជាប្រភេទចំណាំងឈើចំណាំងឈើនេះជួយព្យាបាលដូចជាអ្នកដែលគាត់ខ្សោយកលៀនខ្សោយផ្លូវភេទស្លាប់បាត់ចម្រៀងខ្លួនចា៎ការហើយយូរឆ្នាំអត់មានកូនអាចមកជួយជាមួយចំណាំងឈើយកទៅពិសាបានចា៎មួយកញ្ចប់ត្រឹមតែ30ដុល្លារទេពុកម៉ែបងប្អូនទិញមួយកញ្ចប់ថែមជូនមួយកញ្ចប់ចា៎ហើយក៏មានជាប្រភេទដំណាំខ្លាំចា៎ដំណាំខ្លាំនេះជួយព្យាបាលដូចជាអ្នកដែលគាត់ថតឡើងគីឡូចា៎មានខ្លាញ់ក្បាលពោះខ្លាញ់ដើមដៃចា៎ក៏អាចជាជាមួយប្រភេទដំណាំខ្លាំយកទៅពិសាបានចា៎មួយប្រអប់ត្រឹមតែ30ដុល្លារទេពុកម៉ែបងប្អូនជាពីរប្រអប់50ដុល្លារថែមជូនមួយចា៎សូមបញ្ជាក់រាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរមានការទទួលស្គាល់ពីក្រសួងសុខាភិបាលពេញលេញបើសិនជាពុកម៉ែបងប្អូនចង់បានរាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរអាចឆាតចូលផេករបស់លោកគ្រូស៊ូសេងហួរបានឬមួយខលតាមលេខទូរស័ព្ទនេះចា៎តែមើលគឺគេមកតាមតាម